នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកបាទលេងម៉ាលីសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទ4កើតខែចេឆ្នាំរកានៅប្រសាទពុទ្ធសករាជ2561ដែលត្រូវនៅថ្ងៃទី29ខែឧសភាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ នារីការពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកស្ថានភាពអ្នកការពារសិទ្ធិមនុស្សមកធ្វើទស្សនកិច្ចនៅកម្ពុជាស្របពេលអ្នកការពារសិទ្ធិមនុស្សកម្ពុជាមួយចំនួនកំពុងជាប់ឃុំលោកសុកទូចយល់ថាមន្ត្រីតាមឃុំសង្កាត់មិនអាចអភិវឌ្ឍជនបទដោយខ្លួនឯងបានទេរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀត ជាបន្តទៅទៀតនេះខ្ញុំបាទលេងម៉ាលីសូមជូនព័ត៌មានពិស្ដានារីការពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកស្ថានភាពអ្នកការពារសិទ្ធិមនុស្សធ្វើទស្សនកិច្ចក្រៅផ្លូវការនៅកម្ពុជារយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃទី23ដល់ថ្ងៃទី30ឧសភាទស្សនកិច្ចក្រៅផ្លូវការនេះធ្វើឡើងស្របពេលដែលអ្នកការពារសិទ្ធិមនុស្សមួយចំនួនកំពុងជាប់ឃុំដោយសារការបំពេញមុខងាររបស់ខ្លួនលោកយ៉ងចន្ទរារីការអំពីរឿងនេះ នារីការពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកស្ថានភាពអ្នកការពារសិទ្ធិមនុស្សលោក Michel Faust ថ្លែងទៅកាន់តំណាងអង្គទូតនិងអង្គការសង្គមស៊ីវិលជាតិអន្តរជាតិជាច្រើនអ្នកថាអ្នកការពារសិទ្ធិមនុស្សជាច្រើននៅលើពិភពលោកកំពុងប្រឈមនឹងហានិភ័យកាន់តែខ្លាំងតាមរយៈការធ្វើទុកបុកម្នេញការយាយីនិងការវាយប្រហារតាមគ្រប់រូបភាព លោកបញ្ជាក់ថាការវាយប្រហារមកលើអ្នកការពារសិទ្ធិមនុស្សធ្វើឡើងតាមរយៈការបង្កើតនិងប្រើប្រាស់ច្បាប់ដែលមានលក្ខណៈរដ្ឋបិតសេរីភាពនិងការទាញភ្ជាប់អ្នកការពារសិទ្ធិមនុស្សទៅនឹងរឿងនយោបាយលោកបន្តទៀតថាមានអ្នកការពារសិទ្ធិមនុស្សជាច្រើនអ្នកត្រូវបានរដ្ឋាភិបាលលាបពណ៌ថាជាក្រុមប្រឆាំងហើយមិនអនុញ្ញាតឲ្យមានការជួបប្រជុំណាមួយនៅតាមទីសាធារណៈឡើយ លោក Michel Faust ថ្លែងបែបនេះនៅក្នុងកម្មវិធីបថកថាសាធារណៈមួយនៅមជ្ឈមណ្ឌលវប្បធម៌កម្ពុជាអាល្លឺម៉ង់នៅព្រឹកថ្ងៃទី23ខែឧសភាដោយសារតែនេះមិនមែនជាដំណើរទស្សនកិច្ចផ្លូវការលោក Michel Faust ថ្លែងថាលោកមិនអាចវាយតម្លៃឬអធិប្បាយអ្វីឡើយជុំវិញបញ្ហាសិទ្ធិមនុស្សដែលកំពុងកើតមាននៅកម្ពុជាឡើយព្រោះលោកត្រូវការសិក្សាឲ្យបានស៊ីជម្រៅជាងនេះ លោកបានជួបជាមួយមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សក្រុមគ្រួសារអ្នកការពារសិទ្ធិមនុស្សមួយចំនួនដែលកំពុងជាប់ឃុំនិងមន្ត្រីទូតហើយលោករំពឹងថានឹងអាចជួបជាមួយមន្ត្រីរដ្ឋាភិបាលកម្ពុជានៅក្នុងដំណើរទស្សនកិច្ចផ្លូវការណាមួយនៅពេលខាងមុខ បាទខ្ញុំត្រូវបានគេអញ្ជើញគឺខ្ញុំនឹងមានឱកាសក្នុងការសិក្សាស៊ីជម្រៅនិងជួបជាមួយនឹងភ្នាក់ងារតពន់នានាដើម្បីធ្វើដំណើរនៅក្នុងប្រទេសទេមិនមែននៅតែក្នុងរាជធានីទេប៉ុន្តែទៅតំបន់និងទីតាំងមួយចំនួនជួបជាមួយនឹងអាជ្ញាធរសមត្ថកិច្ចជាមួយនឹងខេត្តរាជធានីដើម្បីយល់អំពីស្ថានភាពនៃការពិសេសក្នុងប្រទេសទាំងមូលក្នុងប្រទេសជាច្រើនគេមិនចង់អញ្ជើញទេពីព្រោះថាគេមិនចង់ឃើញនៅរបាយការណ៍ពីស្ថានភាពនៃការ
ដែលរដ្ឋាភិបាលត្រូវអញ្ជើញលោកមីសែលហ្វសមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជានោះទេព្រោះអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សមានអ្នកតំណាងនៅកម្ពុជារួចហើយ លោកបន្តថាវត្តមានរបស់លោកមីសែលហ្វសមិនមាននៅអ្វីឡើយចំពោះការអនុវត្តច្បាប់ទៅលើអ្នកការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំព្រោះសំណុំរឿងនេះគឺជាឆន្ទានុសិទ្ធិរបស់តុលាការហើយគាត់មានសារៈប្រយោជន៍យ៉ាងមិនខ្លះសម្រាប់ក្រសួងការបរទេសកម្ពុជាដែលជួយគាត់មកជួយផ្លូវការពីព្រោះអ្វីដែលក្រសួងការបរទេសរបស់កម្ពុជាយល់ឃើញថាវាជាមិនមានសារៈប្រយោជន៍យ៉ាងជួយគាត់មកជួយផ្លូវការទេបាទពីព្រោះគាត់មានអ្នកតំណាងនៅក្ន
ដំណើរទស្សនកិច្ចនេះគឺចំពេលដែលវិស័យសិទ្ធិមនុស្សនៅកម្ពុជារងការយាយីកាន់តែខ្លាំងហើយមានមន្ត្រីសិទ្ធិមនុស្សមួយចំនួនកំពុងជាប់ឃុំក្នុងពន្ធនាគារផងដែរ ទស្សនកិច្ចរបស់គាត់នេះបើទោះបីជាក្រៅផ្លូវការហើយគាត់មិនអាចធ្វើការអត្ថាធិប្បាយដោយផ្ទាល់មកលើបរិបទប្រទេសកម្ពុជាខ្ញុំជឿជាក់ថាតាមរយៈចំនួនមានន័យតាមរយៈការចុះទៅផ្ទាល់ជួបជាមួយនឹងសហគមន៍ដែលគាត់រងគ្រោះព័ត៌មានទាំងអស់នេះនឹងដើរតួជាមូលដ្ឋានសម្រាប់ធ្វើការវិភាគឬក៏សម្រាប់បទអន្តរាគមន៍ណាមួយនាពេលអនាគត អ្នកការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំរួមមានលោកនីសុខាលោកជីសុកសានលោកណៃវងដានិងអ្នកស្រីលឹមមុនីនិងអគ្គលេខាធិការរងគយច្បាប់លោកនីចារ្យាដែលពួកគេរងការចោទប្រកាន់ពីបទសោកបានសាក់សីនិងបទសមគំនិតសោកបានសាក់សីពាក់ព័ន្ធនឹងរឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងនាងខុមច័ន្ទតារាទីហៅស្រីមុំ ចំណែកសកម្មជនដីធ្លីតំបន់បឹងកក់អ្នកស្រីទេវនីវិញត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ២ឆ្នាំកន្លះនិងពិន័យជាប្រាក់១៤លានរៀលពីបទហិង្សាដែលចេតនាមានស្ថានទម្ងន់ទោសលើសន្តិសុខសណ្តាប់ធ្នាប់សាលាខណ្ឌដូនពេញដែលប្រព្រឹត្តនៅក្បែរផ្ទះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី១៣ខែមីនាឆ្នាំ២០១៣កន្លងទៅ ការឃុំខ្លួនមុនសាវនាការលើអ្នកការពារសិទ្ធិមនុស្សសមាគមអាតហុកបួនរូបនិងលើលោកនីចារ្យាព្រមទាំងការកាត់ទោសអ្នកស្រីទេវនីដោយតុលាការកម្ពុជានេះទទួលរងការរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិថាជាការប្រព្រឹត្តផ្ទុយទៅនឹងគោលការណ៍ច្បាប់និងសិទ្ធិមនុស្ស នាយិកាប្រតិបត្តិមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅស្រីចក្រសភាពយល់ឃើញថាអ្នកការពារសិទ្ធិមនុស្សគួរតែទទួលបានការការពារការលើកទឹកចិត្តនិងការឲ្យតម្លៃពីគ្រប់ភាគីពាក់ព័ន្ធ ព្រោះកិច្ចការងាររបស់ពួកគេគឺជួយឲ្យប្រសើរឡើងនូវស្ថានភាពសិទ្ធិមនុស្សនិងជំរុញឲ្យមានយុត្តិធម៌ក្នុងសង្គមដែលមិនគួរជាការវាយប្រហារការយាយីការធ្វើទុកបុកម្នេញឬការបៀតបៀនដល់អាយុជីវិតនោះឡើយខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីភ្នំពេញ លោកនេនជាទីមេត្រីអនុប្រធានរាជមណ្ឌលសភាកម្ពុជាយល់ថាមន្ត្រីនៅតាមឃុំសង្កាត់មានចំណេះដឹងទាបមិនអាចអភិវឌ្ឍនៅតាមជនបទដោយខ្លួនឯងបានទេហើយចាំបាច់ត្រូវតែមានក្រសួងអភិវឌ្ឍជនបទទើបអាចធ្វើផ្លូវធ្វើប្រឡាយមេឬអភិវឌ្ឍពីឃុំមួយទៅឃុំមួយទៀតបាន ការលើកឡើងនេះជាការឆ្លើយតបទៅនឹងគណៈបកប្រឆាំងដែលមានគម្រោងចង់កាត់ក្រសួងអភិវឌ្ឍជនបទចោលនៅពេលគណៈបកនេះឈ្នះឆ្នោតដឹកនាំរដ្ឋាភិបាលលោកវ៉ាន់វ៉ាន់ដេតមានសេចក្តីរាយការណ៍អំពីព័ត៌មាននេះ អនុប្រធាននៃរដ្ឋបណ្ឌិតសភាកម្ពុជាលោកសុកទូចលើកឡើងថាគោលនយោបាយទម្លាក់ថវិកា 500,000 ដុល្លារអាមេរិក របស់គណៈបកសង្គ្រោះជាតិទៅតាមឃុំសង្កាត់នីមួយៗគ្រាន់តែជាទ្រឹស្ដីតែប៉ុណ្ណោះលោកសុកទូចដែលមានងារជាបណ្ឌិតសភាចារ្យយល់ថាមន្ត្រីថ្នាក់ឃុំសង្កាត់មិនមានចំណេះដឹងស្មើមន្ត្រីនៅក្រសួងអភិវឌ្ឍជនបទទេហើយបើទោះជាលោកក្រសួងអភិវឌ្ឍជនបទមួយចោលក៏មិនទាន់ឆ្លើយតបនឹងតម្រូវការថវិការគ្រប់គ្រាន់សម្រាប់ទម្លាក់ឲ្យឃុំសង្កាត់ដោយគណៈបកសង្គ្រោះជាតិសន្យានោះដែរ បើតាមគោលនយោបាយគណៈបកប្រឆាំងមួយនេះក្រុមបណ្ឌិតនៅរាជបណ្ឌិតសភាកម្ពុជាបារម្ភពីការកាត់ប្រាក់ខែរបស់មន្ត្រីរាជការដើម្បីយកទៅដំឡើងថវិការនៅតាមឃុំសង្កាត់ឲ្យបាន ទៅលោកទីបំណិចបើឃុំសង្កាត់មានចំណេះដឹងស្ទើរជាងអភិវឌ្ឍជនបទទៅទៀតហើយបើសិនជាលោកចៅឧទាហរណ៍មន្ត្រីរាជការឬមីនីស្ទ័រគេរឹតចាប់ពីម៉ាស្ទ័រឡើងតើឃុំសង្កាត់មានតែឯណាដែលគ្រឿងនេះកំពុងតែអង្គុយសិតទៅម៉ាស្ទ័រឡើងតើហើយសិតទៅកន្លងទៀតប៉ុណ្ណឹងចាំឧបាទលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានប្រកាសប្រាប់ពលរដ្ឋនៅក្នុងកំឡុងពេល5ខែឃោសនាបកនៅតាមឃុំសង្កាត់ថាគណៈបកប្រឆ
ទៅអភិវឌ្ឍនៅមូលដ្ឋាននោះទេក្រុមបណ្ឌិតដែលមានទាំងបណ្ឌិតប្រវត្តិសាស្ត្របណ្ឌិតសេដ្ឋកិច្ចបណ្ឌិតវិជាសាស្ត្រនយោបាយជាដើមបានជួបជជែកជាមួយតំណាងគណៈបកនយោបាយចំនួន 4 នៅព្រឹកថ្ងៃទី 25 ឧសភានៅក្នុងកម្មវិធីកិច្ចពិភាក្សាតុមូលស្ដីពីគោលនយោបាយរបស់គណៈបកសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017នៅរាជបណ្ឌិតសភាកម្ពុជា តំណាងគណៈបកនយោបាយទាំង 4ដែលចូលរួមមានតំណាងគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ៊ុនសែនបច្ចគណៈបកប្រជាធិបតេយ្យមូលដ្ឋានតំណាងគណៈបកសង្គ្រោះជាតិលោកសុនឆៃដែលមិនសូវជាមានឱកាសបានឆ្លើយតបនឹងការលើកឡើងរបស់លោកសុកទូចប្រាប់អ្នកសារព័ត៌មានក្រោយកម្មវិធីថាលោកបណ្ឌិតសុកទូចមិនគួរមើលងាយមន្ត្រីនៅតាមឃុំសង្កាត់នោះទេចំពោះថាវិការដែលគណៈបកសង្គ្រោះជាតិសន្យា 50,000 ដុល្លារឲ្យឃុំនីមួយៗលោកសុនឆៃថាមិនមែនយកពីការលុបចោលក្រសួង
ហើយថាវិការទាំងនោះក៏មិនយកពីការកាត់វាវត្តរបស់មន្ត្រីរាជការដែរលោកសុនឆៃអះអាងថាគណៈបកសង្គ្រោះជាតិនឹងបញ្ចេញគោលនយោបាយប្រាក់ខែមន្ត្រីរាជការនៅមុនការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018យើងមិនត្រូវមានងារសមត្ថភាពអ្នកមូលដ្ឋានទេបាទពលអ្នកមូលដ្ឋានគេដឹងអ្វីដែលគេចង់បានជាងឬក៏ឡងទៅយើងច្រើនតែដាក់ឆ្នាំខុសយើងអត់ដឹងនៅមូលដ្ឋានគេចង់បានអីផងយើងគេថាយកមកបែងចែកតែថ្នាក់លើហ្នឹងអ្នកនាំពាក្យគ
ជាមួយនឹងការអត់មានសញ្ញាបត្រចូលទៅជាមួយនឹងការអត់ដល់កតែជាមួយនឹងការមិនដឹកសេដ្ឋកិច្ចនៃរិទ្ធមិនដឹកសភាកម្ពុជាលោកគីសេរីវត្តរកឃើញថាទោះដល់ឆ្នាំខាងមុខទៀតក៏ការទម្លាក់ថាវិការ50ម៉ឺនដុល្លារទៅតាមឃុំសង្កាត់ទៅមិនរួចដែរក្រុមបណ្ឌិតនិងតំណាងគណៈបកប្រជាជនកម្ពុជាយល់ថាបើបកកណ្ដាលអំណាចចាញ់ឆ្នោតនឹងការសង្គ្រាមលោកគីសេរីវត្តថានឹងមានដល់ទៅសង្គ្រាមសេដ្ឋកិច្ចឯណោះក៏ប៉ុន
ទៅក្នុងមូលដ្ឋានលោកសាមសុនដឿនលើកឡើងស្រដៀងគ្នាថាសង្គ្រាមតតែមានកងទ័ពទាំងសងខាងបើម្ខាងគ្មានទ័ពនឹងអាវុធលោកសាមសុនដឿនបារម្ភថាកងទ័ពអាចរៀបកាយកំភ្លើងតម្រង់បាញ់ទៅអ្នកបញ្ជាឲ្យបាញ់វិញព្រោះនៅខាងមុខគឺជាប្រជាជននិងជាសាច់ញាតិរបស់កងទ័ព លោកកំសខាប្រធានគណៈបកសង្គ្រោះជាតិធ្លាប់ផ្ដល់បទសម្ភាសឲ្យអាស៊ីសេរីថាការទម្លាក់លុយកន្លះលានដុល្លារនិងការលុបក្រសួងអភិវឌ្ឍជនបទនឹងមិនប៉ះពាល់ដល់មន្ត្រីរាជការក្នុងក្រសួងទេហើយត្រូវការអ្នកជំនាញខាងអភិវឌ្ឍជនបទបន្ថែមទៀតដើម្បីយកទៅអភិវឌ្ឍនៅជនបទតាមឃុំសង្កាត់លោកសុនឆៃបន្ថែមថាលុយដែលចាយវាយខុសគោលដៅនៅតាមក្រសួងនឹងត្រូវទម្លាក់ទៅតាមជនបទវិញទាំងអស់ខ្ញុំបានបានដេតអាស៊ីសេរីភ្នំពេ
ដែលមានប្រចាំថ្ងៃការធ្វើការសង្កេតការខាងមុខអង្គការតម្លាភាពកម្ពុជានិងដាក់ពង្រាយអ្នកសង្កេតការជាង1000នាក់ទូទាំងប្រទេសដើម្បីកត់សម្គាល់ភាពមិនប្រក្រតីដែលអាចកើតមានជាយថាហេតុនៅអំឡុងថ្ងៃបោះឆ្នោត អង្គការតម្លាភាពកម្ពុជាបញ្ជាក់ថាការចូលរួមសង្កេតការបោះឆ្នោតឃុំសង្កាត់នេះគឺដើម្បីទប់ស្កាត់អំពើពុករលួយនយោបាយលោកថាកិត្យារីកាលោកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាលោកព្រាបកុលមានប្រសាសន៍ថាដើម្បីចូលរួមទប់ស្កាត់អំពើពុករលួយនយោបាយហើយនឹងលើកកម្ពស់សុចរិតភាពនិងតម្លាភាពនៃដំណើរការបោះឆ្នោតឃុំសង្កាត់នៅកម្ពុជានៅថ្ងៃទី4ខែមិថុនាខាងមុខអង្គការតម្លាភាពកម្ពុជា នឹងត្រៀមបញ្ជូនអ្នកសង្កេតការចំនួន1200នាក់ទៅការិយាល័យបោះឆ្នោតចំនួន400ដាប់ការិយាល័យជាសំណាក់ដែលអាចតំណាងឲ្យលទ្ធផលនៅទូទាំងប្រទេសការសង្កេតការរបៀបនេះលោកព្រាបកុលហៅថាជាវិធីសាស្ត្រសង្កេតការដោយផ្អែកលើសំណាក់តាមវិទ្យាសាស្ត្រស្ថិតិហៅកាត់ថា SBO ដែលត្រូវបានគេទទួលស្គាល់ជាអន្តរជាតិថាជាវិធីសាស្ត្រសង្កេតការបោះឆ្នោតដែលមានលក្ខណៈវិទ្យាសាស្ត្រ ត្រឹមត្រូវនឹងអាចជឿទុកចិត្តបានគោលបំណងនៃអង្គការដំណើរភាពធ្វើការសង្កេតការបោះឆ្នោតគឺដោយសារយើងមើលឃើញថាភាពមិនប្រក្រតីនៃការបោះឆ្នោតការលួចបន្លំសម្លាប់ឆ្នោតជាអំពើពុករលួយនយោបាយដែលយើងត្រូវតែមានភារកិច្ចចូលរួមក្នុងការលុបបំបាត់ហើយលើកកម្ពស់សុចរិតភាពនិងដំណើរភាពនៃការបោះឆ្នោតនេះគឺជាអំណាចរបស់អង្គការដំណើរភាពអត់មានអីផ្សេងទេហើយទី2លក្ខណៈវិទ្យាសាស្ត្រនៃ SBO បានយើងជំរាបជូនហើយគឺបែបវិទ្យាសាស្ត្រដែលយើងធ្វើធានាបាននូវគុណភាពភាពត្រឹមត្រូវនៅបែបវិទ្យាសាស្ត្រណាហើយអ្វីដែលយើងធ្វើនេះគឺខុសពីការសង្កេតការរបស់អង្គការដទៃទៀតខុសពីអ្នកសង្កេតការរបស់ថ្នាក់បញ្ញោបាយគឺមិនដូចគ្នាទេការលើកឡើងនេះធ្វើឡើងក្នុងសន្និសីទសារព័ត៌មានស្ដីពីការវិភាគទិន្នន័យនៃការបោះឆ្នោតនិងវិធីសាស្ត្រសម្គាល់មើលភាពមិនប្រក្រតីដែលអាចកើតមានជាយថាហេតុ នៅថ្ងៃបោះឆ្នោតដែលរៀបចំឡើងនៅសន្តិការគីសានវេនៅព្រឹកថ្ងៃទី23ខែឧសភាលោកព្រាបកុលបញ្ជាក់ថាពុករលួយនយោបាយគឺសំដៅទៅលើការរំលោភសិទ្ធិអំណាចការជ្រៀតជ្រែកស្ថាប័នផ្សេងៗដោយប្រើប្រាស់អំណាចលើសតួនាទីរបស់ខ្លួនការប្រើលុយទិញសម្លឹកឆ្នោតតាមរូបភាពណាមួយបញ្ហាលួចសម្លឹកឆ្នោតនិងការបន្លំសម្លឹកឆ្នោតនិងភាពមិនប្រក្រតីធំៗដែលអាចជាផលប៉ះពាល់ដល់លទ្ធផលបោះឆ្នោតជាដើមគឺសុទ្ធតែពុករលួយនយោ
ប្រតិបត្តិនៃអង្គការដំឡាភាពកម្ពុជារូបនេះពន្យល់ថាតួនាទីរបស់អ្នកសង្កេតការណ៍នៅថ្ងៃបោះឆ្នោតនោះគឺពួកគេនឹងពិនិត្យមើលតាំងពីការបើកការិយាល័យបោះឆ្នោតការបោះឆ្នោតការបិទការិយាល័យបោះឆ្នោតនិងដំណើរការរាប់សន្លឹកឆ្នោត
លោកបញ្ជាក់ថាការិយាល័យបោះឆ្នោតមិនបើកទ្វារអនុសង្កេតការជួលការមិនបង្ហាញហាប់ឆ្នោតមុនពេលចាប់ផ្ដើមបោះឆ្នោតការបាត់បង់សម្ភារៈបោះឆ្នោតការខូសនានៅថ្ងៃបោះឆ្នោតការប្រើអំពើហិង្សាលើរាងកាយបញ្ហាគម្រាមកំហែងនិងការបន្លំនិងការទិញសញ្ញាឆ្នោតការប្រមូលឬដឹកប្រជាពលរដ្ឋទៅបោះឆ្នោត មានការរំខានដល់ដំណើរការបោះឆ្នោតនិងរបសញ្ញាឆ្នោតជាដើមគឺសុទ្ធតែជាភាពមិនប្រក្រតីដែលអ្នកសង្កេតការណ៍យកចិត្តទុកដាក់ពិនិត្យមើលនិងកត់ត្រាទុកយ៉ាងលម្អិតអ្នកសង្កេតការណ៍ត្រូវផ្ញើសារទៅតាមពេលវេលាជាក់លាក់មួយមកមជ្ឈមណ្ឌលទិន្នន័យដើម្បីធ្វើការវិភាគហើយនឹងធ្វើការវិតម្លៃទៅលើដំណើរការរៀបចំការបោះឆ្នោតជូនទៅសាធារណជននិងអ្នកពាក់ព័ន្ធ អង្គការដំណាភិបកម្ពុជាបញ្ជាក់ថាវិធីសាស្ត្រសង្កេតការតាមបែបវិទ្យាសាស្ត្រមួយនេះមានគោលបំណងធំបីគឺទី1រកភាពមិនប្រក្រតីនៃដំណើរការបោះឆ្នោតទី2ផ្ដល់នៅអនុសាសន៍សម្រាប់កែលម្អនៃការរៀបចំការបោះឆ្នោតលើកក្រោយនិងទី3លើកកម្ពស់ដំណាភិបនិងសុចរិតភាពខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញលោកនាយកជាទីមេត្រីក្រុមអ្នកភូមិមានបញ្ហាដីធ្លីប្រមាណ30នាក់មកពីសហគមន៍ 4 នៅរាជធានីភ្នំពេញដែលនាំគ្នាទៅសួរដំណឹងពីញត្តិរបស់ពួកគាត់នៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី 29 ឧសភាត្រូវបានមន្ត្រីខុទ្ទកាល័យប្រាប់ឲ្យរងចាំទទួលដំណឹងពីដំណោះស្រាយរហូតដល់ក្រោយការបោះឆ្នោតឃុំសង្កាត់ចប់ មន្ត្រីខុទ្ទកាល័យនាយករដ្ឋមន្ត្រីលោកគង់ចម្រើនថ្លែងប្រាប់អ្នកភូមិថាលោកនៅមិនទាន់ទទួលបានលិខិតតេកតងរឿងដីធ្លីនេះពីលោកនាយករដ្ឋមន្ត្រីនៅឡើយទេលោកនឹងជូនដំណឹងពេលទទួលបានលិខិតពីលោកនាយករដ្ឋមន្ត្រីប៉ុន្តែលោកថាតាមនីតិវិធីលិខិតនោះនឹងត្រូវឆ្លើយតបទៅតាមក្រសួងព្រះបរមរាជវាំងវិញ ខ្ញុំអាចមើលដឹងថាញាតិនឹងចេញមកហើយទៅវាពេលនឹងខ្ញុំនឹងទៅប្រាប់អ៊ីមលូមុនគេព្រោះតំណែងតំណងខាងខ្ញុំជាមួយអ៊ីមលូមានលឿនចំណែកខាងអ៊ីខាងអីកន្លែងវាផ្សេងផ្សេងគ្នាអញ្ចឹងខ្ញុំអត់ទទួលទេប៉ុន្តែខ្ញុំប្រាប់ទៅអ៊ីមលូមុនគេហើយអ៊ីមលូគាត់ចាប់ចែងទៅប្រហែលដល់ប៉ុណ្ណឹងឲ្យបងប្អូនប៉ុន្តែខ្លឹមសារមកវាខ្ញុំអត់ដឹងទេព្រោះកាលណាយើងទៅបើកមើលហើយយើងទៅកាដឹងពីល
ខ្ញុំអាចកំណត់បានទេប៉ុន្តែប្រហែលជាក្រោយបោះឆ្នោត កាលពីថ្ងៃទី24ខែមេសាក្រុមអ្នកភូមិបានដាក់ញត្តិទៅក្រសួងព្រះបរមរាជវាំងដើម្បីរកអន្តរាគមន៍ពីព្រះមហាក្សត្រ រហូតមកដល់ថ្ងៃទី4ឧសភាមន្ត្រីខុទ្ទកាល័យនាយករដ្ឋមន្ត្រីលោកកុងចម្រើនប្រាប់ទៅអ្នកភូមិថាលោកបានទទួលញត្តិពីក្រសួងព្រះបរមរាជវាំងហើយបានបញ្ជូនបន្តទៅលោកនាយករដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី23ឧសភាដដែលក្រុមអ្នកភូមិទាំងនេះក៏បាននាំគ្នាព្យាយាមទៅជួបតំណាងរាស្ត្រនៅឯមន្ទីររដ្ឋសភាដែរដើម្បីសួរដំណឹងអំពីញត្តិរបស់ពួកគាត់ ប៉ុន្តែគណៈកម្មការរដ្ឋសភាបញ្ជាក់ថាញាតិនោះត្រូវបានប្រធានរដ្ឋសភាលោកហេងសំរិនចាបញ្ជូនទៅក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ហើយកាលពីថ្ងៃទី26ខែមេសាអ្នកភូមិដាក់ញត្តិទាំងនេះគឺជាអ្នកអតីតសហគមន៍បង្កក់សហគមន៍បូរីកេឡាសហគមន៍ស្ត្រីបង្កក់សហគមន៍ SOS ប្រលានយន្តហោះនិងអតីតអ្នកបង្កក់ដែលបានចាក់ចេញ លោកនេនកញ្ញាជាទីមេត្រីលោកនេនទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទលេងម៉ាលីជាបន្តទៅទីនេះសូមអញ្ជើញលោកនេនស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅក្នុងពេលបន្តិចទៀតនេះ បាទលោកនេនជាទីមេត្រីនៅយុគថ្ងៃអង្គារនេះនាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីមានកិច្ចពិភាក្សាជុំវិញប្រធានបទអំពីសារៈសំខាន់របស់មេឃុំចៅសង្កាត់ក្នុងការអភិវឌ្ឍមូលដ្ឋានលោកនេនអាចផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នាទីយើងដោយផ្ទាល់តាមរយៈលេខទូរស័ព្ទ 012-611-0211 023-711-711 និងលេខ 023-211-804 លោកអ្នកអាចផ្ញើសំណួរមកកាន់កម្មវិធីយើងទាំងមុននិងក្នុងពេលកំពុងផ្សាយតាមរយៈអ៊ីមែល aska@rfa.org ក្រៅពីស្ដាប់សំឡេងតាមវិទ្យុលោកអ្នកនាងក៏អាចទស្សនាជាវីដេអូតាមអ៊ីនធឺណិតបានដែរសូមលោកអ្នកនាងចូលទៅកាន់គេហទំព័រ www.rfa.org/khmer រួចចុចនៅលើពាក្យថា ផ្សាយផ្ទាល់វេទិកានេះស្ដាប់នៅខាងស្ដាំដៃនៃទំព័រដើម្បីទស្សនាវីដេអូផ្សាយផ្ទាល់នៃកម្មវិធីវេទិកានេះស្ដាប់វិទ្យុអាស៊ីសេរីចាប់ពីពេលនេះរហូតដល់ម៉ោង8កន្លះម៉ោងនៅកម្ពុជាកម្មវិធីនេះសម្របសម្រួលដោយលោកហុំចំរើន
អ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទហុំចម្រើនសូមជម្រាបសួរលោកអ្នកស្ដាប់ជាទីមេត្រីបាទពេលទីការអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រៃនេះមានវាគ្មិនចំនួន2រូបបាទទី1គឺលោកសំគុណជំនីនាយកប្រតិបត្តិអង្គការ Netflix និងមួយរូបទៀតគឺលោកសនជ័យប្រធានអង្គការសម្ព័ន្ធកណ្ដីភាពសង្គមកម្ពុជាបាទសូមជម្រាបសួរវាគ្មិនទាំងពីររូបដែលនៅក្នុងវេទិកាបាទសូមបាទយើងជជែកពីទូនីតិសារៈសំខាន់របស់មេឃុំចៅសង្កាត់ក្នុងការអភិវឌ្ឍមូលដ្ឋានបាទមុននឹងឈានចូលទៅដល់ប្រធានបទនេះខ្ញុំបាទសូមសង្ខេបសេចក្តីផ្ដើមបន្តិចដើម្បីឲ្យលោកអ្នកស្ដាប់បានស្ដាប់ដូចតទៅបាទដោយយល់ឃើញថាក្រុមប្រឹក្សាឃុំសង្កាត់មានទូនីតិសំខាន់ក្នុងការអភិវឌ្ឍជាតិទៅកម្ពុជាមានការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់រៀងរាល់5ឆ្នាំម្ដងបាទកម្ពុជាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់3ដងរួចមកហើយបាទគឺនៅឆ្នាំ2002ឆ្នាំ2007និងឆ្នាំ2012បាទហើយនៅថ្ងៃទី4មិថុនាសប្តាហ៍ក្រោយនេះបាទគឺជាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4គោលបំណងនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គឺដើម្បីប្រតិភូកម្មឬផ្ទេរភារកិច្ចមួយចំនួនពីថ្នាក់ជាតិពលគឺពីទីក្រុងភ្នំពេញទៅថ្នាក់មូលដ្ឋានតាមភូមិឃុំសង្កាត់ដែលពាក្យបច្ចេកទេសហៅថាវិមជ្ឈការបាទទូនីតិសំខាន់នៃក្រុមប្រឹក្សាឃុំសង្កាត់គឺដឹកនាំអភិវឌ្ឍភូមិឃុំរបស់ខ្លួនឲ្យមានការរីកចម្រើននិងបានឆាប់រហ័សបាទដោយមិនចាំបាច់ថ្នាក់ដឹកនាំពីក្រសួងនៅឯភ្នំពេញបង្កប់បញ្ជានោះទេបាទពីព្រោះក្រុមប្រឹក្សាឃុំសង្កាត់នៅពាកនិងប្រជាពលរដ្ឋជាងដែលមើលឃើញបញ្ហាផ្សេងផ្សេងនៅក្នុងមូលដ្ឋានដោយផ្ទាល់បាទក៏ប៉ុន្តែពួកគេត្រូវការគាំទ្រពីរដ្ឋាភិបាលកណ្ដាលគឺពីទីក្រុងភ្នំពេញផ្នែកថវិកានិងគ្មានការរើសអើងនិន្នាការនយោបាយបាទថាតើមុខងារនិងតួនាទីទទួលខុសត្រូវរបស់មេឃុំសង្កាត់ក្រុមប្រឹក្សាឃុំធ្វើអ្វីខ្លះថាតើបីអាណត្តិឬស្មើនឹង15ឆ្នាំកន្លងមកនេះក្រុមប្រឹក្សាឃុំសង្កាត់បានបំពេញតួនាទីរបស់ខ្លួនក្នុងការអភិវឌ្ឍភូមិឃុំបានយ៉ាងណាមានឧបសគ្គអ្វីខ្លះនិងមានការកែលម្អទេបាទបាទងាកមកប្រធានបទរបស់យើងវិញបាទខ្ញុំបាទសូមអញ្ជើញជាដំបូងសូមអញ្ជើញឲ្យលោកសំគុណជំនីមុនគេបាទតើតើទូនីតិរបស់អង្គការចៅសង្កាត់ធ្វើអ្វីខ្លះដោយលោកអង្គការឃើញជាក់ស្ដែងកន្លងមកហ្នឹងមានចំណុចវិជ្ជមាននិងអវិជ្ជមានអ្វីខ្លះនៅក្នុងឃុំសង្កាត់ដែលបានមួយអាណត្តិកន្លងទៅបាទសូមជួយបាទបាទសូមអរគុណខ្ញុំសូមគោរពប្រិមិត្តដែលកំពុងតាមដានស្ដាប់កម្មវិធីវិទ្យុអាស៊ីសេរីពេលនេះបាទមុននឹងឈានដល់សំណួរខ្ញុំសូមជម្រាបជូនថាការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់នេះគឺជាការអនុវត្តប្រព័ន្ធនៃអភិបាលកិច្ចមូលដ្ឋានដែលត្រូវអនុវត្តនៅតាមឃុំសង្កាត់បាទហើយក្រុមប្រឹក្សាឃុំសង្កាត់នឹងជាអង្គការមហាជនសម្រាប់នៅមូលដ្ឋានណាបាទអង្គការតំណាងប្រជាពលរដ្ឋក្នុងឃុំសង្កាត់របស់ខ្លួនណាដែលមានបេសកកម្មបម្រើផលប្រយោជន៍ក្នុងឃុំសង្កាត់របស់ខ្លួននេះជាគោលការណ៍ច្បាប់នៃស្តីពីការគ្រប់គ្រងឃុំរដ្ឋបាលឃុំសង្កាត់បាទដូច្នេះយើងពិនិត្យមើលរដ្ឋបាលឃុំសង្កាត់មានតួនាទីអីខ្លះទី1គឺមានតួនាទីបម្រើកិច្ចការមូលដ្ឋានសម្រាប់បម្រើផលប្រយោជន៍ឃុំសង្កាត់និងប្រជាពលរដ្ឋក្នុងឃុំសង្កាត់របស់ខ្លួនតួនាទីទី2ជាតួនាទីជាភ្នាក់ងារតំណាងរដ្ឋក្រោមការចាត់ចែងឬការបកលអំណាចរបស់រដ្ឋរដ្ឋនឹងបាននីតិវិធីជាតិបាទបាទតួនាទីហើយបើយើងមើលមួយទៀតគឺអំណាចឃុំសង្កាត់ហ្នឹងមានអំណាចស្អីខ្លះបាទទី1គឺមានអំណាចបញ្ញត្តិអំណាចទី2គឺអំណាចប្រំបត្តិដូច្នេះតួនាទីនឹងអំណាចរបស់ក្រមរក្សាឃុំធំធេងណាស់នៅមូលដ្ឋានហ្នឹងអំណាចមានដល់12បញ្ញត្តិផងនិងប្រតិបត្តិផងនេះជាតួនាទីនឹងអំណាចសំខាន់ៗរបស់ក្រមរក្សាឃុំបាទគឺភាពវិជ្ជមាននិងអវិជ្ជមានកន្លងមកដែលលោកបានជួបប្រទះថាឃើញមានអ្វីខ្វះខាតខ្លះទេបាទភាពវិជ្ជមានការដែលអនុវត្តជាក់ស្ដែងនៃការប្រើតួនាទីរបស់
ក្រុមប្រឹក្សាឃុំទាំងអស់រួមទាំងប្រធានក្រុមប្រឹក្សាផងនេះភិជ្ជរានក្នុងការប្រធានក្រុមប្រឹក្សាឃុំមិនសូវយកចិត្តទុកដាក់ស្ដាប់សម្លេងការបញ្ចេញមតិរបស់ក្រុមប្រឹក្សាឃុំនីមួយៗជាពិសេសសម្លេងក្រុមប្រឹក្សាឃុំមកពីគណៈបព្វភិតិចដូច្នេះមេឃុំដែលមានសម្លេងភិជ្ជរាននៅក្នុងឃុំសង្កាត់នោះ គាត់មកសើយយកទុកចិត្តទុកដាក់ហើយយកការពិចារណានៅការបញ្ចេញមតិយោបល់របស់ក្រុមប្រឹក្សាឃុំដែលមកពីគណៈបព្វផ្សេងៗណាបាទនេះគឺចំណុចសំខាន់មួយដែលយើងក៏ឃើញថាមានបញ្ហាបាទចំណែកស្មៀនឃុំវិញស្មៀនឃុំក៏ជាមន្ត្រីរាជការមួយនៅក្នុងឃុំសង្កាត់ដែរថាតើស្មៀនឃុំគាត់មានអំណាចឬក៏ការដែលបម្រើការងារកន្លងមកហ្នឹងមើលឃើញមិនខ្មិចបាទឬសុំបុគ្គលសមូហនេះដល់លោកសោះជ័យបាទ បាទសូមអរគុណនឹងជាបឋមសូមអញ្ជើញលោកសួរបងប្អូនអ្នកស្ដាប់មកជួបអសីស្រីនៅក្នុងកម្មវិធីនេះដែលជាកម្មវិធីមួយដែលមានសារៈសំខាន់ណាស់សម្រាប់ការបោះឆ្នោតឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះខ្ញុំចាប់អារម្មណ៍មកជ្រុងដែរមុននឹងឆ្លើយសំណួរខ្ញុំមើលឃើញថាភារកិច្ច ចម្បងស្នូលរបស់រដ្ឋបាលឃុំណាក្រៅពីលោកសំគុណរីបានលើកឡើងយើងមើលខ្ញុំឃើញដូចជាគេថាថាឃុំតើមានគណនីភាពចំពោះប្រជាពលរដ្ឋព្រមទាំងដោះស្រាយនិងឆ្លើយតបទៅលើបញ្ហាទាំងឡាយដែលកើតឡើងនៅក្នុងចំណោមប្រជាពលរដ្ឋបាទហើយមួយទៀតដែរគឺឃុំផ្ដល់សេវាអត្រានុកូលឋានមានសបុត្រកំណើតសបុត្រ អាពាហ៍ពិពាហ៍ឬក៏សម្បត្តិមរណៈបាទភាពនឹងជូនទៅប្រជាពលរដ្ឋនៅមូលដ្ឋានក្នុងនាមដែលជាសេវាមួយដែលហៅថាសេវាដែលកើតឡើងតាមរយៈគោលនយោបាយវិសហមជ្ឈការដែលឃុំផ្ដល់ឲ្យទៅប្រជាពលរដ្ឋក្នុងនាមក្រសួងមហាផ្ទៃបាទមួយទៀតគឺឃុំគ្រប់គ្រងចាត់ចែងថវិកាដែលមានថវិកាជាតិដែលទម្លាក់ទៅនឹងហើយមួយ ចុងក្រោយគឺព័ត៌មាននៃការចំណាយទាំងឡាយហ្នឹងគឺឃុំត្រូវឲ្យភិបាលរដ្ឋដឹងថាធ្វើអីខ្លះហើយមួយឆ្នាំមួយឆ្នាំមានថវិកាប្រមាណតកតនឹងស្មានសំណួរសួរថាតើស្មានជានរណាស្មានគឺជាមន្ត្រីដែលតែងតាំងដោយក្រសួងហាផ្ទៃអញ្ចឹងគាត់មិនមែនសូមបងប្អូនកុំច្រឡំថាគាត់ជាសមាជិកក្រុមប្រឹក្សាឬក៏ជាអ្នកតំណាងរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានហ្នឹងគឺមិនមែនទេអញ្ចឹងគាត់ជាមន្ត្រីដែលមានការតែងតាំងហើយកន្លង
ซีสังวะเนี่ยนะกับคนไทยโครงการในคลาสน้องก็เมียนปัญหาการแล้วนะเจ็บใจคือระเบียบในการสมรจัดแต่ไม่คมเมียนการสมรจัดปัญไตแก้วตาระเบียงเนี่ยกรุบกรองตราให้หนึ่งเนี่ยบอตรานั่นคือเมียนในแก้วตาปัญหาอยู่บนเนี่ยได้เลยได้บ่บ่จังเบอร์ยังเมื่อจีรวมนั่นนั่นน้ำมันเมียนปัญหาเนี่ยจะนั่นแหละคนไทยกลายมาหาไม่ได้จีเมียนกาโยลเมียนกาเฟอร์กาเตอร์กัดบอทอยเราปัญหากาวตากาปาตังกิจอารอมหรือก็กาวตาเป็ดฟอนต์ใจกันเลยยี่จีรวมก็เมียนก็คือจีเนี่ยช่วยตลอดไม่ขมกรมประชาเนาะขนม การเงียบใจกันเต็มมวยจำนวนแต่ตรงจำนวนนักการก่อสร้างแผนการประวัติคมก็โดยเฉพาะการประชัยกันเต็มขนาดรัฐบาลมวยจำนวนเต็มนะบ่ก็ลองมองยืนก็ทลอบบานจูบเตะไปเชียร์ประวัติก็บานเลือกล้างระอู้ระตอมปัญหาการบ่มราเซวาสาธารณรัฐบ่คุมสังกัดมวยจำนวนโดยเฉพาะบ่มเป็นเลขาธิการเองคือยืดยาว ตัวสนามเราบอกลูกตัวเว้นปัญหานั้นบรรดาบางพิเศษได้บรรดาเราผู้คนฝึกไอ้กระสายยืดยาวเลยบังคับปัญหาดอกพิจิตรบาดลูกสอนใจไปการยืดยาวในการประดอนเสวานี่มีแถวทางปัญหามวยอยู่นู่นในการแล้วนะจีบแซกคือเตะตรงจมวยหนึ่ง
ការផ្ដល់សេវាហ្នឹងបាទបើយើងមើលទៅគេហៅថាមន្ត្រីដែលទទួលបន្ទុកយើងមើលទៅមានសង្កាត់ខ្លះខុំខ្លះគាត់មានមន្ត្រីផ្នែកអត្រានកោឋានក៏ប៉ុន្តែខុំខ្លះគាត់យើងពិបាកនឹងរកមន្ត្រីផ្នែកអត្រានកោឋានហ្នឹងយើងរកយកទៅឃើញក្រុមប្រឹក្សាឬឃើញមានខុំហើយនឹងស្មានគាត់ជាអ្នកចូលរួមធ្វើកិច្ចការងារហ្នឹងជូនទៅជាប្រវត្តិ ការបែងចែកឯកសារដូចជាសម្បត្តិបច្ចេកអំណាចអីជាដើមពីថ្នាក់ជាតិទៅការលំឡងផ្នែកឆ្នាំ2012ឬក៏មុន2012ហ្នឹងក៏យើងដឹងថាមានការថាការបែងចែកមិនបានគ្រប់ជ្រុងជ្រោយដែរធ្វើឲ្យការផ្ដល់សេវាហ្នឹងកម្រិតឃុំសង្កាត់ហ្នឹងមានការយឺតយ៉ាវអញ្ចឹងការយឺតយ៉ាវហ្នឹងពេលខ្លះទៅវាមិនមែនជាកំហុសបច្ចេកទេសឬក៏ហៅថាការខ្ជិលច្រអូសរបស់ ពេលខំឬក៏ស្មានអីទេជួនកាលការខ្វះឯកសារការខ្វះឯកសារអញ្ចឹងដូចជាសម្បត្តិបច្ចេកអំណាចហ្នឹងបើសិនជាអត់មានសម្បត្តិហ្នឹងទម្លាក់ពីលើទៅទេគឺខំអត់អាចទៅផលិតទៅពោតទៅកូពីទៅថតចម្លងអីយកទៅផ្ដល់ជូនទៅប្រជាពលរដ្ឋបានទេអញ្ចឹងមានពីរប្រភេទដូចជាសម្បត្តិអំណាចណាហើយនឹងសម្បត្តិបច្ចេកអំណាចហ្នឹងហើយពេលខ្លះតម្រូវការកើនឡើង ច្រើននៃការផ្ដល់សេវាផ្នែកអត្រានគរថាសម្បត្តិបច្ចេកអំណាចហ្នឹងគឺមានច្រើនក៏ប៉ុន្តែខាងគុំខ្វះឯកសារហ្នឹងទៅវិញបាទអាហ្នឹងក៏ជាមូលហេតុមួយហើយមូលហេតុមួយទៀតគេហៅថាកាលនោះមិនទាន់មានការទម្លាក់ចោលនៅតម្លៃសេវាអត្រានគរថានេះទើបតែឆ្នាំដើមឆ្នាំ 2017 ហ្នឹងមានក្រសួងហៅថាប្រកាសថាទម្លាក់ចោលបានតែលុបចោលតម្លៃតែម្ដងណាបាទ ចុះយើងអាចដោះស្រាយបញ្ហាហ្នឹងបានដោយរបៀបណាបាទលោកសំគុណខ្ញុំសូមមុននឹងដំណោះស្រាយខ្ញុំសូមលើកបញ្ហាបន្ថែមមួយចំនួនពាក់ព័ន្ធនឹងការប្រតិបត្តិការនៃឃុំសង្កាត់នីមួយៗបាទទី1ឃុំសង្កាត់ដោយលោកសំជាមានភាសាហើយគណនីភាពឃុំសង្កាត់ត្រូវមានគណនីភាពពីរ ទទួលខុសត្រូវចំពោះមុខវិជ្ជាប្រវត្តិនិងទទួលខុសត្រូវចំពោះក្រសួងថ្នាក់ជាតិណាជាពិសេសក្រសួងហត្ថលេខាគាត់ត្រូវទទួលខុសត្រូវណាលើផងនិងថ្នាក់ក្រោមមកការអនុវត្តទូរទស្សន៍ទី2ឃុំសង្កាត់ដែលយើងខ្ញុំមើលឃើញមានបញ្ហាទី1សម្ភារៈបរិការដែលបម្រើការនៅក្នុងឃុំសង្កាត់ដូចជាកុំព្យូទ័រដូចស្អីៗទាំងអស់អានឹងជាបញ្ហាកង្វះខាតសម្ភារៈទី2បន្ទាប់មកទៀតផ្នែកសមត្ថភាពរបស់ អ្នកដែលធ្វើការជាសេនាធិការដូចជាស្មានអីជាសេនាធិការឲ្យឃុំក៏នៅមានកម្រិតទៀតនេះជាបញ្ហាដែលការយឺតយ៉ាវការរាំងស្ទះនៃសេវាសាធារណៈទៅដល់មហាជនទៅដល់ប្រជាពលរដ្ឋបាទហើយបាទសូមបន្តសំណួរដំណោះស្រាយដំណោះស្រាយដូចនេះឃុំសង្កាត់ត្រូវទី1ឃុំសង្កាត់ទាំងអស់ទាំងក្រុមប្រឹក្សាត្រូវមានការអនុវត្តឲ្យ ឯកភាពគ្នាជាពិសេសមេឃុំដូច្នេះត្រូវរៀបចំផែនការយ៉ាងម៉េចដើម្បីឲ្យការអនុវត្តតាមទួលនីតិដូចគណៈកម្មការមួយមួយនៅក្នុងឃុំសង្កាត់ហ្នឹងដែលទទួលបន្ទុកគណៈកម្មការមួយមួយនេះត្រូវឲ្យមានដំណើរការកុំឲ្យខ្វះខាតថវិកាខ្វះសម្ភារៈដើម្បីអនុវត្តគណៈកម្មការខ្លះក៏អត់មានថវិកាទេ គណៈកម្មការស្ត្រីកុមារអីហ្នឹងក៏អត់មានផែនអត់មានថវិកាដើម្បីអនុវត្តគម្រោងគាត់ដូច្នេះនេះហើយដែលជាបញ្ហារាំងស្ទះបញ្ហាការលំបាកផ្គុំអត់ដំណើរការរលូនជាបញ្ហាហ្នឹងហើយបាទមួយទៀតបញ្ហានេះក៏ជាសំខាន់ដែរទំនាក់ទំនងរវាងប្រជាពលរដ្ឋនិងមេឃុំចៅសង្កាត់កន្លងមក តើពួកគាត់នឹងមានទំនាក់ទំនងបានល្អកម្រិតណាបើតាមយើងអ្នកយកព័ត៌មានឃើញថាទំនាក់ទំនងកន្លែងខ្លះគឺល្អតែកន្លែងខ្លះគឺប្រជាពលរដ្ឋមិនពេញចិត្តបាទជួយចំពោះលោកសនជ័យវិញបាទមើលឃើញមិនអាចត្រង់ត្រង់មិនបាទបាទអរគុណនៅពេលដែលយើងនិយាយអំពីទំនាក់ទំនងរវាងប្រជាពលរដ្ឋហើយនិងឃុំសង្កាត់យើងចាប់ដើមមើលពីទំនាក់ទំនងរវាង មេឃុំហើយនិងក្រុមប្រឹក្សាដែលមកពីគណៈបកសម្លេងភាគច្រើននិងគណៈបកសម្លេងភាគតិចយើងបានឮបានដឹងជារឿយៗថាពេលខ្លះមានការមិនចុះសម្រុងគ្នានៅក្នុងការបំពេញការងារនៅក្នុងជួរក្រុមប្រឹក្សា
thiết bất tư cả bỏ cháu cái bài lờ bây giờ thơ phát tài cả xâm rạch lờ lặn hóa lá cái vấn thế xâm rạp càng như không dừng cản đi cái vấn thay mùi tiết tờ lờ bây giờ thơ phát tài cái là cái lực thực chất rồi bắt đầu là các hội miền cả nụ vật cả vì vật thẳng bài phía thơ phát tài cái vấn thế xâm rạp tại cả thì vợ tạm bài bây giờ thập thay một mốc mình cột rồi này cứ cả nụ vợ nờ vị mạnh chỉ cả đấy cứ bàn chuột chỉ mùi nờ cả nụ vợ nờ câu cả thì ba cây lọ đại câu cả ba cây lọ đấy bởi dương mơ tâu lơ ca sẩm ra chất tạm bài bây giờ thập thay bàn này là hà sập bột mùi làng tớ bàn này là nẹt đại miền dùng lấy việc lắm cứ ai tự một bàn ai xem lại đây trên mà này, còn vấn đề xem lại bị mạnh cả với cứ cả xem lại mũi đại dương lơ xem lên, rồi có cả khẩu rụp từ lơ xem lên nhẹ phía tây, và này áp ba cái đó cứ cái mình bóng lên trao lơ xem lên phía tây thì xem lên phía tây phía tây tập ban kỳ dùng một pì chà rồi ná hay tập ban kỳ dùng mặt đặt mình châu nó có nóng ca xem lại chật, đi từ với chiều với đây cái hào thà ca xem lại chật tôi được áp thì bảo cách tạm bài bây giờ tôi bắt tay để ao nằm lại khăn từ lờ sầm lên viện tịnh hay sầm lên đi có miền ca vẽ phong mười đường chiều rồi này nè bạn này tha mê không được chào sự cắt nó về là còi cả bọt nào thay cọt bàn chọp chỉ mê không chỉ chào sự cắt thấy cọt chạm bạch nhá bà không chỉ mê không chỉ chào sự cắt mới khi ông bậc ca muôn kỳ nở rương mùi về đường ấy cứ rương tha tôi bây chỉ miền cái nào tạm xây miền sầm lên đây cái đó còn vận tải mây không đứng tới tranh mốc nè cất cua tới tranh mốc mình mà dương thạch tới là đứng cái lời chỉ tạm cách vận tải như thế cua tới tranh mốc là cá tha coi cả bọn nó cất nâng bom xoan này giá bom rau với chi bọt đầu mua than chẳng oh đòi mình miền phía lục yến mình miền ca và can lên nia ca là vô bài vì chỉ xa mũi nó xa bài mình vì chỉ xa mũi đài từ âm về đồn nẹt đại miền dùng lấy hiện tại nó còn miền cái hào thà tha một quần lằng quính đòi cái hào thà ca sòn da được ca thắng chất bằng mấy không nhưng cái ca đầm bốn trong cơ thà một hai đầm bốn được pi hai đầm bốn mấy không cua tại mấy không để chọn nó cua tại miền này rồi biết rẽ năng đầm bầy cái hào thà ở cái mưa khơi nhạc chỉ cả bầm rau và chỉ một mùi đời sọt rằng mà này thà cả chỉ chơi khi này đánh đau vì đường này cả nạp bạn nhiều bãi chỉ chơi tầm một bao nhiêu mà còn cái cày máu cày cả bao nhiêu cứ chỉ cả bầm rau và chỉ một đời sọt việc kia mà bà mũi tiết cứ bằng hà cả áp vọt bình người ta không sừng cằn để dừng chỗ từ tư tại cục khai cống cứ cục khai cống tại mặt đó để dọc bờ miền gì từ đây nữa cứ nghiên giờ là không khá đặc hệ đặc hạ hay bảo tiếp tiếp cho nên sân nạ ca cả nạ bạ vĩnh nhưng khơi là sân nạ ca cả nạ bạ nữa lõ chiêng giờ là không được tiền ta lục xong kinh quân tâm ý lục mưa khơi là bánh hà ní bần đàm mà về vậy bà và bánh hà ní thì mới bần đàm mà bị ca dệt trước tục đại vì thạ chiết với thạ chiết trời trời riêng cho mọi miền sông đá cài lại và này thà là khung sân cát nắng miền sông đá thà bờ sen làm bọn lịch tất thời thư tùng rồng với ná tầm mối ở miền rùm trung tây tầm mối hay làm bọn ná làm bọn đây mình lịch tất thời riêng cho là khung rồi bị mệt thì mùi hãy tới đó thà bị cá nó sang sông là khung chia là khung một rô mưa ở dân bây giờ vừa rồi đã thưa mình là tới mưa thế coi chỉ là không mà phải mất đôi đôi khi mà nắng kia cũng lọt mùi riêng còn là khơi sẽ là không riêng đăng thà càng nghe sẽ là không mà giấy bờ khơi sẽ là không lập bài tập bộ lịch thực hay sách tập smart sách tập ấy riêng ai nhiều cái ai bị tập lại thà sẽ là không nó phải chỉ ở tập nào cả đấy còn à kia trùm vẫn đang hết tập muộn đang xây ba cắm tao và bạn phần nào thiệt anh ấy hay đấy để chia phần nhà à cả rằng cái ai vi chậm lại bàn bị cài còn là khơi nhé mà nếu chia chậm lại mùi để lại chiết rồi thả bá cứ
ຄວຕາພິຈານະຍើຈິດຕົກດາໃຫ້ບານຄັ້ງບໍາພັດດັ່ງໃບກາຍລໍາອໍອາຄີຄົມການນັ້ນឲ្យມີລັກສະນະວິຊີຊີວະພ້ອມບາອາກອດຍើຈິດຕົກດານັ້ນឲ្យກອດຕໍາແຫຼະທະວິການຕຶຫຼືກໍឲ្យກອດຖືຫຍັງໃດບາຮຽບຈໍາຕໍາແຫຼະທະວິການດັ່ງໃບຖືການສ້າງສັງໃສຜູ້ອີ່ຄົມຄືມີກາຄົບຄວງທະວິການນະກາວີຕໍາຫຼາຍໃຫ້ ຄົມກິຮຽບຈໍາແຜນການມີວີຕໍາຫຼາຍເປັນຄົບຄົວທີ່ຖືໂອດິດອີ່ທີ່ອາດຖືໂອດິດເລືອກການຈໍາຫນາຍຈັ່ງໃດໂດຍຊ្នេះຮອດຖືຖືຖືການឲ្យຄົມເລືອກແຜນການມາດັ່ງໃບຮຽບຈໍາຖ້າສ້າງອາຄີນັ້ນຕົງຕີຕົມພົມບັນນາຂະໜາດບັນນາໃຫ້ໄປຕຶກປາຖາດການບັນນານີ້ຊ្នេះອາຄີຖືການກາຍຖືການສໍາຄັນນະສໍາລະຄົມຄືຄາຍສໍາຄັນບໍາພັດວ່າໄດ້ບັງຫານປີກາຍະຈຸດຕໍາດັກປີຖະນະຈິດຕໍ່ດ
crương electronic đối với computer, cặp computer nâng nằm bay ngay sửu là cả prapramanda nhân công ấy xem xét. Ta khang khung sân cát nâng cua chạm bay trang miên bay hà nâng nằm bay tầm nhạ tầm nông chỉ mùi bà chìa bà rốt đấy rư chẳng mạch đẹp à? Bà, nâng xâm khăn mùi tiết đá hà rừng xâm bà rạp bạc khá nâng bà mra bàn bạc khá. Rồi bà khung nâng computer ấy nâng chùi khang nghe bài bọt rốt bà bàn chớn. Thì mùi thấy dừng riêng chạm miên phí bà bà mạng đá nhạc cúng. Được dừng thứ miên website rồi có Facebook tới tầm bay bà phòng chìa của nó ai chô mơ sạm khiếp. Không, để thưa là dùng với con mà bạn chui như là không từ mưa rồi bài ca hoặc không ấy của bạn này nên con ai châu tam website chạy tam website tới được có Facebook tới vì chỉ cả lộ mình tên hay quanh ha đây sầm khăn sầm ngay đi quanh ha tầm nhẹ tầm lớn vì không đâu bị chìm rồi cứ nơi cầm rất tiếc na bỏ làm miếng bị chìm rồi bạn tụt với ta không mà chăn am rồi mà khai rồi mà chăn am không bạn tụt lấy cái thưa ấy cái cứ bị chia bỏ quả lụa đằng này mình đang tha sầm rách bàn phần na hay phan ca co sang khi nào nắng thời co sang ấy khác phơi rồi co còn lại chắc giang mai xảy xảy nữa cứ bị chia bỏ đại từ tua phò miến cứ nơi miền cầm vật tiếp cầm phật nên hay đại chia phành hà càng gì không sạt cạn nắng chỉ mùi từ đẹp từ mùi bị chia bỏ nắng mình miền cả chiều chiều bị chia bỏ bàn chiều chiều bị cả gì không mà bàn chỉ mãi mà ba ในปีนี้สมนุปนะตัวสับลูกเนี่ยสับมวยสายสันฮัลโหลมาฮัลโหลฮัลโหลบาดเจ็บซูบ้าบาดเจ็บซูบัดบาดลูกสายจมร้านยังไงบ้างบาดบาดเพิ่มซูจมร้านปีขัดกับปีซูเดี๋ยวบ้างบาดปีขัดปงซูบาดลูกสายจมร้านมีนสมนุไอ้สมเชิญบ้างบาดในเรื่อง ผมออกคนนะโดยที่เรียกไรที่บริษัทลูกบ้านสู้คุณชราเรียกที่ประมาณใจเด็กๆยิ่งมันได้บ้านสู้ที่ไรใช้คิดอีกครั้งแต่ในเรื่องนี้เนี่ยจะต้องมันเต็มในการวัดวัดที่เรื่องโครงสร้างของตึกนะสไงอัดเต็มที่บุ้งใครมีสนามในการใช้ประมูลทางมุ้งมีเงินจะรับสำคัญนะยังส่งอธิษฐานต่อสำนักวัดสู้ที่ไรจะเริ่มเนี่ยจะรับต้องอ้อบ้านที่ออกแบบนะ การปกครองที่กรมประชาคมต่างๆนี่เรียนจะรับสำคัญนะการแต่ยืนซื่อเรื่องลักษณะสมบัติคุณสมบัติแต่เล็กน้อยคุ้มนิสัยสาธารณะการเรียนการศึกษาผู้มีนิสัยต่างๆทุกระดับองค์ฉันจึงส่งมาบอกองค์ให้ช่วยประชาชนต่างๆนี้ทำให้สมรักเจ็บต่างๆนี้คือการปรับเข้าไว้บ้านแต่ตามทำเจ้าระบบองค์ผมคลาดในการผมเรียนผมให้ระบบบุคคลหน้ามือ ลูกเมียนสมบูรณ์ไอ้ประเทศบอลยังใช่ปะมาบูใบซาตุ้งตักยังสำหรับออกมาลองจำสำหรับบ้านมันยังบันทึกยังกลัวยังกลัวไงยังกลัวออกมาแบบเคยดีกับน้องจำสำหรับออกมาหรือลืมออกมาประเทศบอลยังสำหรับสำคัญระบบไม่คุ้มใจสังกัดโครงการอนุวัตตุนตีขนมมูลท่านมาลูกเมียนสมบูรณ์ไอ้สมลูกบ้านจำเคลื่อนเมียนสมบูรณ์มุ้ยลูกเอาเรือขึ้นมาจากที่ตา ก็ได้การบัตรสนองเด็กน้องการบัตรสนองคุมสถานีต่อบัตรโดยสารสายตูดซับดันบัตรหายบัตรลูกเวียขมันลูกซ้อนใจถ้าให้ไอ้บ้านที่การอภิวัตเด็กน้องมูลทานยุติยายื่นสังเกตคืนตาม มูลทานตามคุ้มสังกัดที่พิเศษคือในตาม บรรดาใคร นั้น
ផ្លូវមានភុករកេរ៉ាខាពិបាកធ្វើដំណើរមែនតើប្រជាពលរដ្ឋនៅតាមខេត្តហ្នឹងក៏ត្អូញត្អែរខ្លាំងបញ្ហាហ្នឹងលោកមើលឃើញមកបណ្ដាលមកពីអីបានជាមានការអភិវឌ្ឍយឺតយ៉ាវនៅក្នុងឃុំសង្កាត់បាទបាទនៅកម្ពុជាយើងភូមិសាស្ត្រមានលក្ខណៈខុសគ្នាពីខេត្តមួយទៅខេត្តមួយពីខេត្តភាគខាងត្បូងនៃប្រទេសគឺខុស មានលក្ខណៈភូមិសាស្ត្រខុសពីតំបន់នៅភូមិភាគឥសាននៅក្នុងភូមិភាគឧត្តរជាដើមហើយចំនួនប្រជាពលរដ្ឋក៏មានលក្ខណៈខុសគ្នាដែរអញ្ចឹងហើយយើងមើលទៅលើអតិភិបបច្ចុប្បន្ននៅក្នុងកម្មវិធីវិនិយោគរបស់ឃុំនេះគឺក្នុងមួយឆ្នាំគឺគេឲ្យទៅភូមិមួយណាបាទអញ្ចឹងក្នុងមួយឆ្នាំគេអាចអភិវឌ្ឍបានតែនៅក្នុងភូមិណាមួយទេ ជាបទពិសោធន៍ដែលយើងមើលឃើញនេះពេលកន្លងមកហ្នឹងអញ្ចឹងហើយនៅពេលដែលអតិភិបនេះវាមានទំហំតូចពេកអញ្ចឹងធ្វើឲ្យការឆ្លើយតបរបស់ឃុំហ្នឹងទៅតាមទៅភូមិឃុំខ្លះមានភូមិច្រើនទៅមាន4-10ភូមិអីអញ្ចឹងធ្វើឲ្យការឆ្លើយតបជាមួយនឹងតម្រូវការហ្នឹងមានការយឺតយ៉ាវហើយ ភូមិខ្លះដូចជាក្នុងមួយអាណត្តិហ្នឹងក៏ដូចជាក៏អត់ទាន់បានទទួលបាននៅការឆ្លើយតបអីដែរទេជាពិសេសទាក់ទងនឹងអតិភិបចុងក្រោយនេះដែលយើងមើលឃើញគឺមានការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ផ្លូវគ្រួសារហមអីជាដើមហ្នឹងណាបាទអញ្ចឹងវាជាថាភាពផ្សេងគ្នាហើយនឹងទំហំនៃការប្រើប្រាស់ ថវិកាដែលទម្លាក់ទៅថ្នាក់ឃុំនោះនៅមានចំនួនតូចហើយនឹងហៅថាបើប្រៀបធៀបជាមួយនឹងតម្រូវការដែលមានច្រើនសន្ធឹកសន្ធាប់នៅកម្រិតមូលដ្ឋានហ្នឹងអញ្ចឹងទៅទីនោះគឺមានអ្វីតម្រូវការច្រើនណាស់ក៏ប៉ុន្តែជាក់ស្ដែងគឺការទម្លាក់ថវិកាផែនការនៃការទម្លាក់ថវិកាពីថ្នាក់ជាតិទៅយើងឃើញតែប្រមាណជា 2.8%នៃថវិកាជាតិសរុបតាមឆ្នាំនីមួយៗបាទបាទអញ្ចឹងទំហំនេះគឺជាទំហំមួយដែលមើលទៅថាវាមានចំនួនតិចតួចនៅឡើយទេបាទបាទជួយចំពោះលោកសំគន្ធមីវិញមើលឃើញយ៉ាងម៉េចដែរចំពោះការអភិវឌ្ឍយឺតយ៉ាវនៅក្នុងឃុំសង្កាត់មានផ្លូវមិនល្អអីហ្នឹងបាទបាទ ការអភិវឌ្ឍហ្នឹងទីមួយគឺកត្តាធំដូចលោកសនជ័យខ្ញុំផ្សាយបញ្ហាថវិកាហ្នឹងខ្ញុំគិតថាពី2.8%នៃថវិកាជាតិសរុបហ្នឹងតិចមែនទែនហើយអាហ្នឹងបញ្ហាមួយបញ្ហាពីរបញ្ហាថាខ្ញុំឃើញថាបើសិនជាថវិកាជាតិតិចទៅហើយឃុំ ត្រូវសហការជាមួយប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានលើកទឹកចិត្តប្រជាពលរដ្ឋឲ្យជួយដូចថាជួយរៀបចំជួសជុលបន្ថែមសម្រាប់កិច្ចការផ្លូវណាដែលអាចជួសជុលបានយើងលើកទឹកចិត្តប្រជាពលរដ្ឋដើម្បីធ្វើការរួមគ្នាជួសជុលទៅដើម្បីរៀបចំផ្លូវហ្នឹងឲ្យវាបានល្អប្រសើរវិញអ្វីដែលលទ្ធភាពឃុំហើយជាមួយប្រជាពលរដ្ឋនឹងសហការគ្នាបាន បើសិនជាគុំមិនមានកិច្ចសហការគ្នាល្អមួយជាប្រុសជាប្រុសអត់ចូលរួមទេដូច្នេះការអវិមជ្ឈការនឹងសំខាន់ផុតទៅការការចូលរួមបើជាប្រុសអត់ចូលរួមគឺធ្វើអត់ចេញទេថាគុំធ្វើតម្លាក់ឯងទៅបីយើងមានថាវិការគុកពិបាកនឹងធ្វើដែរធ្វើអត់ចេញការចូលរួមនេះជាការសំខាន់ណាស់ទាមទារឲ្យដំណើរការគុំប្រព្រឹត្តទៅបានល្អនឹងគឺការចូលរួមរបស់ប្រជាពលរដ្ឋហ្មងបាទបាទខ្ញុំសូមបន្ថែមបាទសូមតិចតកតងជាមួយនឹងរឿងឆ្លើយតបមិនបានគ្រប់ជ្រុងជ្រោយនេះណាអានឹងវាជារឿងមួយប៉ុន្តែរឿងមួយទៀតអ្វីដែលមានហើយអ្វីដែលកើតឡើងហើយឧទាហរណ៍ថាផ្លូវថ្នល់គុណភាពផ្លូវថ្នល់នេះដែលឃុំជាអ្នកធ្វើដែលឃុំជាម្ចាស់គម្រោងឃើញថានៅមានបញ្ហាឬគុណភាពនៅឡើយហើយជាពិសេសគឺយើងមើលទៅទម្រង់នៃតម្លាភាពនៃការប្រើប្រាស់ថវិកានៅក្នុងគម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ហ្នឹងក៏នៅមានភាពស្បិចស្បិលដែរ ខំប្រាប់តែចំនួនទឹកប្រាក់ខំប្រាប់តែអំពីចំនួនទុនចូលរួមរបស់ប្រជាពលរដ្ឋក្នុងមួយឆ្នាំមួយឆ្នាំទៅលើគម្រោងហ្នឹងក៏ប៉ុន្តែមិនបានប្រាប់ឲ្យបានស៊ីជម្រៅជាងហ្នឹងទេថាតើផ្លូវហ្នឹងជាប្រភេទផ្លូវអីហើយមានការធានាថាផ្លូវហ្នឹងយ៉ាងហោចក៏ប្រើប្រាស់បានក្នុងរយៈពេលប្រហែលឆ្នាំដែរព្រោះខ្ញុំឃើញផ្លូវខ្លះធ្វើនៅខែប្រាំងប៉ុន្តែខែវស្សាឡើងគឺ
tàu tam tật và đào bà đào này chẳng về nói xưa thật ta cả thì vượt đại bỏ chỉ phiên từ mục tiết thật ta ai từ rồi chứ bớt sân chỉ sự mật thì đại miền nó vì miền còn phải on chẳng chuyên cá nó dừng đâu world world the whole đại lại đại miền cái hào thà cả thì vượt hai nước thở ca chúa chúa thở ca ấy thèm thòi là quýnh vấn đấy chẳng vì ai chỉ có ta mới khát đó là này cả phượng đồng nai này cả thì vượt nó thực căn là này đồng bọn ở được cầu hay là phùm xin xin tiết này bà chấm phu cả ngày mùi tiết sập điện khen nặng đái cứ phải chia bộ rót là tam mù lụt than khá còn chọn phơi phơi còn bàn rèn kia chỉ thạm bị ca là mấy phơi phơi có vấn tai riêng xe đòi xa nhà thô khùng sẵn cản mình ạ này nhàn đòi xa phụ quẫn miền nâng nê ca tờ rô sẵn cung na mùi xê những cái nè bà trợ bàn bạ đề xài chứ chấm phu bàn hà này ở lục xoan chơi mơ khơi như mày đây mà bà khiêm thà ca rèn rèn rồi có ca mình prom đầu tour score đầu cá châu rùm là mùi bò phải chia bọt nó còn cá thì bọt nó mù thay nữa cứ chỉ có học thôn kho mùi hay về chia rương mùi này cụ ở sọc dài một phần cá thì bọt cá ăn bọt cá nghe tam câu là nhiều bài đây vì vị mạnh cá nó vì sạm mạnh cá nó cứ cá kiêng co cá lực thực chất ở miền cá châu rùm vì sạm cung không cả thì vượt group group hiệp nào muối được cả tam group hiệp nào muối nó cứ chỉ rưỡi muối đại tự lực tự chặt một phần nó hay hay cả mình kết cụ được cả đại miền mà thì phò nào muối ở bờ rầm thì đến nền nia cả thêm cả thà cứ chỉ đường chào muối đại dừng chọn khởi thà chạm bắt đầu là miền mày không muối đại bao chặt ở chủ ly không cả tu cho nó mà thì phò bài này và chúng xong một tham thì ba xong chín mà chụp vô mấy khóm to tầm miền chụp miếng hiệp hiệp với chả lát nữa nông lệch nãy chỉ lịch đã sẽ chưa mấy sạ đằng nòm mấy khóm và riêng thêm mấy khóm riêng trai cá tầm lá hiệp trai cá cá chồ rúm trai cá cầm đất bụi đám xem mép và sân chi và chi vợt có chọn à bị vợt có chồ rúm hỏi riêng trai bạn kiểm hỏi lực tự chất ở cọt nắng dương nó chỗ chỗ rùm chỗ mũi cốt đâm bay áp hiệp vọt ai đâm nẹ thâm lớn chỗ mũi ạ chi vật co cái ai bạ để phía cái ai chui chi vật phía cái tên sọ phở rõ chốn chui mà sự mẹp không nó vừa chi có cái chân khơi không nó xa đây là ổ đây phải gửi ấy đấy cái mình ọt đấy sự mẹp mà thế hướng cứ vừa chi vật co còn đi lưới còn chui vậy còn chui mà chùm nuốt na mùi vậy đấy chứ đấy đầm nai ca áp hiệp vọt không biết luôn này về mình say về mưa tới bờ bạc này đi chả phơi bờ lại về phiêng ấy việc đặt cả lộc ấy bẩn đá ấy cứ sạ chả cho đây cả lá đây sao phơi khò phơi những thế mà chứ ngay mấy không thời tầm miên cầm đất về chả bẩn phớt nô ca đất nuông chiên từ đó cả áp hiệp vọt không nâng áp hiệp bạc cái lõ và không mà và đầm nai ca này ca sầm ra chất nó bọc không sầm cạn bình còn long máu lục xăm khuyên tâm lý dùng cây khơi nằm nào ca này ca sầm rạch chất bỏ không dùng cát nó chẳng mạnh đây mà ca sầm rạch chất á không bác xa không được ó miên sợi phiếp nông ca phải tranh mật tệ sầm đánh mật tệ khăn ông một chốm được mẹ phải ảnh sợ thêm miên này là khăn ông một chốm miên này là chạp cầm hộp phụng toàn nào mùi bán này ní chia chia sất à phải ảnh sất rồi bỏ không bác xa không hay ca sầm rạch chất độ bây giờ dạng mấy cái đó mì khum trời ta lược ca sầm ra chất để cho rùm được ó dù bó để cho rùm được ó lược dơ mò bị chà nà hay muốn đừng thư ca sầm ra chỉ rùm tiếp hay ca thư ca sầm ra chỉ rùm trời nức khơi ca bó dù bó tuy sầm ra chỉ tích chỉ ních mà mình mên ca bó dù bó hàm khoát hay bà bàn chìa bó dù bó hay mình dơ mình dơ thì chị sẽ đạp bằng thầm mình thua tám nên chị bánh hà khó sơn khẳng là sự mẹp bật chia thập tay và chia thập tay cái sầm lấy hiện tích của tầng ra tầng tu sổ tầng ca sẽ đạp đây và chứ chụp phụ cạn này xung miên để càng trả và sân chỉ miên bánh hà mấy khôm ụt hò thầm mấy khôm chọc cho nó thầm mây còn chia cả nạ bạ nà mũi xên chẳng mình mên chia cả nạ bạ càng nằm nạch rất hà bị ba rất sắp ngay nâng Các bạn hãy đăng kí cho kênh lalaschool để không bỏ lỡ những video hấp dẫn.
บ่การสํารวจจิตนะនៅក្នុងឋានានុក្រមបែបបទរដ្ឋបាលរបស់យើងគឺក្រៅតែពីសញ្ញាឯកភាពហើយគឺត្រូវមានការបោះត្រាណាអញ្ចឹងខ្ញុំថាទស្សនវិជ្ជាចូលក្នុងរឿងបោះត្រារឿងសញ្ញាឲ្យមិនទាន់បោះត្រាហើយទុកគេហៅថាការបោះត្រាហ្នឹងជារឿង តើតូននឹងផលប្រយោជន៍អាចកំបាំងណាមួយខ្ញុំគិតថាគឺជារឿងមួយដែលដល់ពេលវេលានេះវាគួរតែជាអ្វីមួយដែលត្រូវលុបបំបាត់ចោលហើយណាយើងនាំគ្នាដើរមួយជំហានទៅមុខទៅគិតគូពីរឿងឥឡូវនេះប្រជាពលរដ្ឋកម្ពុជាភាគច្រើនជំពាក់បំណុលមីក្រូហិរញ្ញវត្ថុធនាគារនៅមូលដ្ឋានណាខុំអាចបោះជំហានមួយទៀតទៅ ទៅសហការជាមួយវិស័យឯកជនសហការជាមួយអង្គការសង្គមស៊ីវិលនៅក្នុងការបណ្ដាលប្រជាពលរដ្ឋមកខ្លួនអំពីការគ្រប់គ្រងធនធាននៅមូលដ្ឋានជាពិសេសគឺការប្រួយផ្ដៅមុខរបរបស់ប្រជាពលរដ្ឋអីហ្នឹងអាហ្នឹងគឺជាទិសដៅទៅថ្ងៃមុខមួយដែលយើងចង់ឃើញថាឃុំអាចបំពេញនៅហៅថាគណនីភាពរបស់ខ្លួនជាមួយនឹងប្រជាពលរដ្ឋដែរបាទមានមន្ត្រីមួយហ្នឹងគាត់ថាមន្ត្រី ដឹកនាំក្នុងឃុំសង្កាត់នឹងមានការយល់ដឹងទៀបមិនអាចមានលទ្ធភាពដឹកនាំនៅក្នុងឃុំសង្កាត់នឹងបានទេដូចចំពោះលោកសំគុណធម៌យល់ស្របនឹងសម្ដីនឹងទេបាទបាទសមត្ថភាពជាកត្តាមួយចម្បងក្នុងភាពជាអ្នកដឹកនាំបើយើងអត់មានសមត្ថភាពគ្រប់គ្រាន់ជាងទៅដឹកនាំមិនកើតសូម្បីតែគ្រូសាយើងក៏យើងត្រូវការសមត្ថភាពដឹកនាំគ្រូសាយើងឬយើងរៀបចំផែនការសម្រាប់គ្រូសាយើងដែរនេះជាបញ្ហាមួយដែលត្រូវតែលក្ខណៈសម្បត្តិរបស់ របស់ដែកមីខុំមួយមួយបាទបាទនៅសល់មួយនាទីម្នាក់លោកអ្នកខ្វិនទាំងពីរលោកសំគឹកគុណធម៌មុនលោកមានអីមានអនុសាសន៍អីជាការបង្ហាញនៅនាទីចុងក្រោយនេះបាទសូមបាទខ្ញុំសូមមានអនុសាសន៍ខ្ញុំចង់សូមផ្ដល់ជាយោបល់ថាដើម្បីឲ្យការអនុវត្តឃុំសង្កាត់មានប្រសិទ្ធភាពសូម មេខុំឬជាការទឹកក្រុមរដ្ឋាភិបាលអឺជៀសវាងកុំឲ្យមានការរើសអើងផ្នែកនយោបាយនៅក្នុងក្រុមការងារក្នុងក្រុមឃុំសង្កាត់ហើយត្រូវយកការពិចារណាស្ដាប់សម្លេងទាំងអស់ដែលបញ្ចេញទាំងភាគតិចទាំងភាគច្រើនយើងត្រូវស្ដាប់យល់យោគគ្នាហើយយើងអនុវត្តទាំងអស់គ្នាឲ្យបានរលូនកុំឲ្យមានការរើសអើងក្នុងក្រុមរដ្ឋាភិបាលនោះបាទបាទសម្រាប់ខ្ញុំវិញការពង្រឹង គុណភាពនៃសេវាសាធារណៈជាពិសេសសេវាដែលជាអតិភិបនៅក្នុងកម្មវិធីវិនិយោគរបស់ឃុំហ្នឹងគឺជាចំណុចមួយដែលត្រូវតែធ្វើដំណើរទៅមុខក្រៅតែពីការដែលយើងចង់ឃើញថាឃុំគឺជាកន្លែងបើកចំហនៅព័ត៌មានបើកចំហនៅការរិះគន់ដើម្បីស្ថាបនាហើយនិងបើកចំហសម្រាប់ភាពជាដៃគូជាមួយនឹង អង្គការសង្គមស៊ីវិលអង្គការមហាជនដែលពួកគេធ្វើការសម្រាប់លើកកម្ពស់សុខុមាលភាពប្រជាពលរដ្ឋនៅមូលដ្ឋានដែលការបើកចំហនៅការសហការទាំងអស់នេះវាជាប្រយោជន៍មួយសម្រាប់ការរីកចម្រើនរបស់ឃុំដែរទន្ទឹមនឹងអ្វីដែលយើងមើលឃើញថាយើងចង់បាននៅភាពស៊ីសង្វាក់គ្នានៅក្នុងការបំពេញការងាររបស់ក្នុងចំណោមក្រុមប្រឹក្សាដែលជាប់ឆ្នោតនោះបាទបាទ កិច្ចពិសារអំពីសារៈសំខាន់របស់មេឃុំចៅសង្កាត់ដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណវាគ្មិនទាំងពីររូបនៅក្នុងស្ទូឌីយោរបស់អតិថិជនពេលនេះហើយខ្ញុំបាទសូមអរគុណលោកអ្នកស្ដាប់ដែលបានតាមដានតាំងពីដើមរហូតមកខ្ញុំបាទសូមចម្រើននិងសហការីជួយអតិថិជនទាំងអស់សូមអរគុណសូមជម្រាបលា